គួរឲ្យសង្វេគម្ដាយឪពុករវល់ទៅស៊ីឈ្នួលឬស្វាយចន្ទីកូនប្រុសស្រី3នាក់នៅផ្ទះនាំគ្នាចុះងូតទឹកទន្លេលងស្លាប់2នាក់សង្គ្រោះបានម្នាក់ឪពុកម្ដាយជាប់រវល់ទៅស៊ីឈ្នួលឬក្របស្វាយចន្ទីឲ្យគេក្មេងប្រុសស្រី3នាក់ជាបងប្អូនបង្កើតបាននាំគ្នាចុះងូតទឹកទន្លេមេគង្គហើយបានលងទឹកស្លាប់2នាក់និងម្នាក់ទៀតជាបងស្រីត្រូវបានអ្នកនេសាទក្បែរនោះឃើញជួយសង្គ្រោះទាន់ពេលខណៈនៅល្ងាចថ្ងៃសុក្រទី26ខែមេសាឆ្នាំ2024នេះទើបឃើញសពអណ្ដែតយោងតាមការឲ្យដឹងពីគ្រួសារសពដែលម្ដាយក្មេងរងគ្រោះឈ្មោះកាន់វីអាយុ31ឆ្នាំឪពុកឈ្មោះឡុងវណ្ណៈអាយុ57ឆ្នាំបានបញ្ជាក់ថាហេតុការណ៍ដ៏រន្ធត់នេះកើតឡើងកាលពីល្ងាចថ្ងៃទី24ខែមេសាឆ្នាំ2024នៅចំណុចភូមិយាវឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះដោយម្ដាយឪពុកបាននាំគ្នាទៅស៊ីឈ្នួលរើសក្របស្វាយចន្ទីឲ្យគេដើម្បីយកប្រាក់មកទ្រទ្រង់ជីវភាពគ្រួសារដែលក្រខ្សត់នឹងបានទុកកូនប្រុសស្រី3នាក់នៅផ្ទះជាមួយជីដូនប៉ុន្តែបងប្អូនប្រុសស្រីទាំង3នាក់នោះបាននាំគ្នាចុះទៅងូតទឹកទន្លេមេគង្គជាមួយក្មេងដទៃទៀតនៅជិតខាងខណៈកំពុងងូតទឹកនោះក្មេងប្រុសឈ្មោះសូតមុតអាយុ9ឆ្នាំជាប្អូនបានលងទឹកមុនគេពេលឃើញដូចនោះបងប្រុសឈ្មោះសូតម៉ៃអាយុ10ឆ្នាំក៏បានស្ទុះលោតទឹកទៅជួយអូនប្រុសតែមិនអាចជួយបានហើយមិនរួចក៏លងទឹកទាំងពីរនាក់តែម្ដងចំណែកបងស្រីឈ្មោះសូតស្រីមុំអាយុ14ឆ្នាំពេលឃើញបងប្អូនលងទឹកក៏បានចុះទៅជួយដែរតែនៅមិនអាចជួយបានក៏លងទឹក3នាក់បងប្អូនតែម្ដងភ្លាមៗមានទូកនេសាទនៅក្បែរនោះឃើញតន់ក៏ជួយសង្គ្រោះបានបងស្រីខណៈពីរនាក់ទៀតបាត់ខ្លួនបងប្អូនសាច់ញាតិនាំគ្នាចុះរាវរកនៅកន្លែងលងទឹកនោះតែមិនឃើញសពទេរហូតមកដល់រសៀលថ្ងៃទី26ខែមេសាឆ្នាំ2024នេះទៅប្រជាពលរដ្ឋបានប្រទះឃើញសពក្មេងទាំងពីរនាក់នៅចំណុចភូមិអន្លង់ព្រះគោឃុំវឌ្ឍនៈស្រុកសម្បូរខេត្តក្រចេះតែម្ដងយ៉ាងណាអ្នកភូមិនិងសមត្ថកិច្ចមូលដ្ឋានបានចុះជួយអន្តរាគមន៍ស្វែងរកសពក្មេងរងគ្រោះទាំងពីរនាក់នេះរយៈពេល2ថ្ងៃទៅប្រទះឃើញសពក្មេងប្រុសទាំងពីរនាក់ភ្លាមៗអញ្ញាធម៌សមត្ថកិច្ចបានចុះមកពិនិត្យសពនិងបានប្រគល់ជូនទៅក្រុមគ្រួសារសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីនៅគេហដ្ឋានហើយនៅរសៀលថ្ងៃនេះដែរលោកឈិតណនមេឃុំកំពង់ចាមរួមនឹងក្រុមការងារភូមិឃុំបាននាំយកថវិកាទៅជូនក្រុមគ្រួសារសពចំនួន685,000រៀលអង្ករ2បេទឹកសុទ្ធ15យូរដើម្បីរំលែកទុក្ខគ្រួសារសពក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតប្រទេសអូតំណែងក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet បទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ